បាទលទ្ធផលគឺជាទីមោទនៈជាទីបំផុតគឺយើងមានប្រជាជនគ្រប់ស្ទាប់វណ្ណៈទាំងអស់នៅក្នុងប្រជាជនចក្រកម្ពុជាយើងទាំងកាកបាទក្រហមទាំងសសយកទាំងកាយរិទ្ធទាំងប្រសងទាំងអង្គការសង្គមស៊ីវិលទាំងក្មួយៗសកម្មជនបឋានបាទនិយាយរួមបានមកយ៉ាងកុះកកហើយទទួលយកដើមឈើរហូតដល់ពេលនេះតាមតួលេខមុនតែខ្ញុំទទួលយកបានកាលពីម៉ោង3កន្លងមកហ្នឹងគឺ920,000ដើមជាងហើយបាទលើបលាន300,000ដើមដែលយើងមានហើយការងារនេះគឺមិនទាន់ចប់ទេគឺនៅពេលនេះបន្ទីទាំង25ខេត្តក្រុងកំពុងតែចែកកូនឈើជូនប្រជាពលរដ្ឋយើងថែមទៀតដែលយើងនៅសេសសល់ប្រមាណ500,000ដើមទៀតនោះបាទជារួមបាទការងាររៀបចំពិព័រណ៍លើកនេះគឺជាការសាកល្បងជាលើកទី1ហើយការសាកល្បងនេះគឺលទ្ធផលទទួលបានគឺជាទីគាប់ចិត្តជាការលើកទឹកចិត្តសម្រាប់ក្រសួងបរិស្ថានរបស់យើងហើយធ្វើឲ្យក្រសួងបរិស្ថានយើងមានសុទ្ធិធិបសុទ្ធិធិនិយមយ៉ាងខ្លាំងក្នុងការប្រឹងប្រែងថែមទៀតបដិសកូនជើថែមទៀតចែកជូនប្រជាពលរដ្ឋយើងដើម្បីធ្វើការដាំដុះសម្ដៅទទួលបានជោគជ័យស្របតាមយុទ្ធសាស្ត្របញ្ចកោណដែលរៀបរាប់ថាបាល់បានដាក់ចុះមកបាទអាដាមឃើញថាលើកទី1ទទួលបានជោគជ័យអាដាមក្នុងយើងក្រសួងបរិស្ថាននឹងបន្តធ្វើលើឆ្នាំក្រោយទៀតអាដាមបាទឆ្នាំក្រោយយើងនឹងធ្វើទៀតហើយឆ្នាំក្រោយយើងធ្វើទៀតគោលការណ៍របស់ខ្ញុំគឺទី1សាកល្បងទី1នៅភ្នំពេញបាទទី2ធ្វើនៅភ្នំពេញទៀតមិនជាសាកល្បងទេគឺជំហានទី2បាទឆ្លុះបញ្ចាំងនៅដំណើរការនៃការរៀបចំនិងលើកទី3អត់ធ្វើនៅភ្នំពេញទេគឺជូនខេត្តទាំងអស់ធ្វើតាមខេត្តទាំង25ខេត្តក្រុងតែម្ដងការងារដែលយើងធ្វើទីនេះគឺជាជំហានទី1ហើយបាទយើងអត់ធ្លាប់អញ្ចឹងទេយើងរួមគ្នាទាំងខេត្តទាំងក្រសួងរួមគ្នាធ្វើទី2យើងធ្វើសុខ្រិតភាពនៃការងាររបស់យើងពីពណ៌របស់យើងឲ្យបានល្អឥតខ្ចោះហើយចាំយើងបញ្ជូនទៅខេត្តធ្វើតាមខេត្តតែម្ដងបាទអញ្ចឹងទីទីបំផុតរាល់ខេត្តទាំងអស់នឹងរៀបចំពីពណ៌ចែកកូនជើជាប្រចាំជារៀងរាល់ឆ្នាំហើយមិនត្រឹមតែប៉ុណ្្នឹងទេជំហានទីបន្ទាប់ទៀតនោះគឺចែកហើយដាំតែម្ដងបាទដាំរួមគ្នាដាំទៀតមិនត្រឹមតែចែកទេបាទអាដាំសុំពូដាំឈើវិញដាំឈើតែដល់ដាំឈើប៉និតឬក៏ដាំឈើចម្រុះដាំឈើដែលចែកជូនគឺចម្រុះមានដាំឈើប៉និតដាំឈើហូបផ្លែនិងដាំថ្នោតផងដែរអ្វីដែលក្រសួងបរិស្ថានកំពុងគិតគូរនេះគឺចែកជូនដាំឈើដែលអាចយកទៅដាំស្របតាមស្ថានភាពដីនៅតាមទីរួមខេត្តនីមួយៗព្រោះថាស្ថានភាពដីខ្លះសមស្របនឹងដាំឈើខ្លះស្ថានភាពដីខ្លះទៀតក៏មិនសមស្របដែរឧទាហរណ៍ថាព្រៃលិចទឹកបាទនៅយើងចែកជូនកូនរាំងភ្នំរាំងទឹកសំទុះរាំងទឹកទៅតំបន់ទន្លេសាបដើម្បីដាំនៅក្នុងទឹកកូនកោងកាងយើងចែកនៅតាមដែនសមុទ្រដើម្បីដាំនៅទីនោះដោយឡែកនៅតាមដែនភ្នំវិញយើងចែកជូនកញ្ញូងបេងតាជាឈើកម្រឈើប៉និតរបស់កម្ពុជាយើងជូនដល់ពួកគាត់បាទហើយចំពោះរាជធានីខេត្តវិញយើងនឹងបដិសឧទាហរណ៍ដូចត្បែកព្រៃដូចជាកងោកនិងដើមផ្សេងផ្សេងទៀតដែលដាក់ទៅផ្ដល់នៅទាំងមូលបទាំងសុខភាពសម្រាប់ទីក្រុងនិងខេត្តផងដែរបាទអាដាមសុំបញ្ជាក់តួលេខតិចមុននេះ920,000ដើមនេះក្នុងរយៈពេល3ថ្ងៃនេះឬមួយក៏តាំងពីដើមរហូតមកដល់តែ3ថ្ងៃនេះទេ920,000ដើមហ្នឹងគឺចាប់ពីថ្ងៃ10រហូតដល់ម៉ោង3ថ្ងៃនេះបាទទាំងចែកជូននៅទីនេះទាំងការចុះនៅក្នុងបញ្ជីសុំទទួលយកខ្ញុំក៏ត្រូវសុំទោសផងដែរបាទខាងបងគាត់សុំកូនថ្នោតខ្ញុំយកទៅដាំបាទច្រើនដល់ឥឡូវ
ឃើញនៅនេះអស់ចេះដឹកដឹកមកឡើយចង់ខ្សត់300,000ដើមចិត្តអស់ហើយបាទចែកនៅនេះអញ្ចឹងទៅបងបងដល់ខ្ញុំបដោះជូនគាត់ទៀតហើយបាទមិនអីទេខ្ញុំសូម3-4ខែខ្ញុំបដោះបានជួយចែកជូនគាត់ទៀតហើយបាទកូនថ្នោតស្រួលបដោះទេមិនពិបាកអីជាជំនាញរបស់ខ្ញុំតែម្ដងបាទ